ខ្ញុំចង់ប្រាប់អ្នកឯងថាចង់ប្រាប់ទៅសាសពួកអ្នកឯងថាពួកខ្ញុំមិនមែនអត់មានលុយពួកអ្នកឯងនៅក្នុងដៃទេមានមិនអត់ទេតែខ្ញុំមានលុយកណ្ដាលស្លឹកទេខ្ញុំមានតែលុយកាក់នេះនេះលុយពួកអ្នកឯងនេះនេះមិនអត់មានទេមានហើយពួកខ្ញុំនេះចង់ធ្វើដូចអ្នកឯងក៏បានដែរចង់យកទៅដុតក៏បានដុតមិនឆេះយកទៅជន់នឹងផុកកប់នៅបាតផុកក៏បានដូចគ្នាណាធ្វើបានដូចគ្នាមិនអត់ទេប៉ុន្តែសាសខ្ញុំអត់បដៅឲ្យពួកខ្ញុំនេះអត់បដៅឲ្យកូនចៅពួកខ្ញុំហ្នឹងណាចាធ្វើចរិតថោកទាបដូចសាសពួកអ្នកឯងទេយល់ទេហ្នឹងហើយសាសខ្ញុំអត់ធ្វើចរិតថោកទាបដូចអ្នកឯងទេអ្នកឯងមើលងាយជន់ឈ្លីណាស់ហ្នឹងហើយជន់ឈ្លីសាសសាសខ្មែរណាសាសកម្ពុជាណាហើយសម្បីតែរូបសាសក៏អ្នកឯងហ៊ានដុតដែរអញ្ចឹងដូចអ្នកឯងនេះមិនមែនអត់មានទេមានខ្ញុំចង់ធ្វើដូចអ្នកឯងក៏បានដែរណាខ្ញុំចង់ដុតក៏បានខ្ញុំចង់គប់ក៏វិញចោលក៏បានខ្ញុំចង់ជន់កប់នឹងផុកក៏បានដូចគ្នាខ្ញុំធ្វើបានធ្វើបានដូចគ្នាប៉ុន្តែសាសខ្ញុំថ្លៃធ្នូណាស់អត់ថោកទាបដូចសាសពួកអ្នកឯងទេចង់ប្រាប់អញ្ចឹងពេលណាដែលអ្នកឯងធ្វើអញ្ចឹងណាយល់ទេខ្ញុំមានតែអរគុណអ្នកឯងថែមហ្នឹងហើយអរគុណអ្នកឯងថែមដែលចេញចរិតពិតចរិតស៊ីនចេញមកហ្មងណាមានតែអរគុណថែមដូចអ្នកឯងផងតែបង្ហាញឲ្យគ្រប់គ្នាដឹងថាសាសអ្នកឯងនឹងថោកទាបប៉ុណ្ណាហ្នឹងហើយធ្វើបែបហ្នឹងណាដូចបង្ហាញឲ្យគេដឹងថាសាសអ្នកឯងហ្នឹងថោកទាបប៉ុណ្ណាជន់ឈ្លីគេប៉ុណ្ណាហ្នឹងហើយហើយដូចសាសពួកខ្ញុំនេះហ่าមានមិនមែនមានទេសាសខ្ញុំមានលុយអ្នកឯងនៅក្នុងដៃមានតែតែអត់ទៅចរិតថោកដូចសាសអ្នកឯងទេយល់ទេហ្នឹងហើយខ្ញុំចេញមកខ្លីៗចង់និយាយប្រាប់ថាសាសខ្ញុំណាអត់សាសខ្ញុំចង់និយាយថាសាសខ្ញុំគឺថ្លៃធ្នូហ្នឹងហើយថ្លៃធ្នូអត់មានចរិតថោកទាបដូចអ្នកឯងចេះទេមិនអ្នកឯងផងថាយកលុយយកលុយសាសខ្ញុំយកទៅដុតជន់ឈ្លីចឹងហើយចង់ឲ្យសាសខ្ញុំនឹងធ្វើដូចអ្នកឯងវិញចឹងមែនអត់ទេកុំទាញកុំទាញឲ្យសាសខ្ញុំថោកទាបដូចពួកអ្នកឯងអត់ទេសាសពួកខ្ញុំថ្លៃធ្នូណាស់អត់ធ្វើចរិតថោកទាបដូចអ្នកឯងចឹងទេកុំច្រឡំណាអញ្ចឹងខ្ញុំចេញមកបែបខ្លីៗចង់ប្រាប់ថាសាសខ្ញុំថ្លៃធ្នូនឹងឲ្យតម្លៃលុយណាស់មិនដូចសាសអ្នកឯងទេ។